Oh, lại chết rồi. Chị. Vô cửa lên. ឆាយចង់យកតណាវាស្រួលធ្វើកុំព្យូទ័រខ្លួនឯងមកទៅស្រួលដល់យកមកធ្វើកុំព្យូទ័រនេះគួរតិចទៀតនឹងកាត់តាក់ក្រុមដែរហ្នឹងកាត់វីដេអូដាក់ក្រុមហើយនៅផ្ទះក៏បានមកនេះក៏បានเป็นตีนะคุณโยตุซามุติชับดังพัดนะคุณพัดด้วยจิตถ้าช่วยเนื้อที่ช่วยเธอนี่มาเปล่าซะนะคุณอย่างลองหาเวียตาThank you.
នេះអ្នកដងប្រាប់តន្តិចចាស់យល់ថា3ផ្កា4ផ្កាគាត់ណាយើងរីហ្វ្លិចតិចទៅអាគូដាក់អាណាមុនក្នុងដាក់មួយណាតែមានជួយបរិញ្ញាសាហើយចាក់កូនស្កាឆែកនៅឯចាបាយនឹងឆាយបាយនឹងទៅនាំបាក់ទៅមកអីពួកងាយទេកម្មវិធីទៀតហើយទៅទៀតហើយពេញដំណើរយើងវាខ្សោយយមេអស់ពីគេហើយThank you.
សៃម៉ាក់ផ្លែទៅម៉ាក់អត់បើអត់បើយកលុយប៉ាទៅកន្លែង2900ទិញជើងមួយទៀតជើងប៉ាហ្នឹងជើងលុយប៉ាក៏កន្លែងនេះលុយអស់ហើយសល់មួយហ្នឹងណាយកបាត់ទៅ